សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាអឺមួយរយៈនេះសាច់រឿងរឿងចេញជឿតបន្តិចហើយក៏សូមអភ័យទោសចំពោះប្រិយមិត្តយើងដែលគាត់សំណូមពរឲ្យធ្វើពីខេត្តពីឃុំរបស់គាត់ណាដោយសារតែមួយរយៈនេះវាមានបញ្ហាញ៉ៃញ៉ៃខ្លាំងពេកហើយបើសិនជាធ្វើមិនតាន់នេះក៏សូមអធិស្ឋានផងហើយកុំភ្លេចគាំទ្រមកកាន់ Channel សាច់រឿងសរុបរបស់ខ្ញុំបានផងព្រោះសាច់រឿងទាំងអស់គ្រប់ Channel គឺយកមកបង្ហោះនៅក្នុង Channel អឺរឿងសរុបនៅទាំងអស់បើសិនជាប្រិយមិត្តអត់សូវចូលចិត្តស្ដាប់សាច់រឿងភាគភាគអាចចូលមកស្ដាប់សាច់រឿងសរុបនៅក្នុង Channel នឹងបានហើយសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានៅតែបន្តការគ្រប់គ្រងមកកាន់រូបខ្ញុំបាទនិងគ្រប់គ្រងស្នាដៃនិពន្ធរបស់ខ្ញុំហើយខ្ញុំនឹងប្រឹងប្រែងសរសេរសាច់រឿងថ្មីថ្មីទៀតយកមកនិទានចែកជូនបងប្អូនយើងស្ដាប់កម្សាន្តទាំងអស់គ្នាកុំភ្លេចគ្រប់គ្រងហើយជាពិសេសនោះសំណពរឲ្យប្រិយមិត្តទាំងអស់គ្នាជួយចុច like និងចូល comment ល្អៗនៅខាងក្រោមវីដេអូផងបាទ។